ບາສົມອະນຸຍາດກົບຈຸລີບສູ່ບ້ອງບໍອົນດອກຄະນີ້ໄປຈັ່ງໃດສົມສະຫວັດກົມມະການ channel Kompheak Love Animal ກະໂດຍຊິເພດ Love Animal ບາປຶກນີ້ກະໂດຍຈະថ្ងៃນີ້ຂ້ອຍມີການຈ່າຍຕໍາແຫຼດຫນ່ວຍແຕ່ຕ້ອງຊິຫນ່ວຍນັ້ນຕິດຕັ້ງແດ່ລົກຖ້ານບັນຕໍຫຼືກໍຈ່າຍຖ້ານບັນຕໍຂອງກົມຫຸນ Kompheak Love Animal ແລະບ້ອງບໍອົນດອກຄະນີ້ອາດຮົບຕິດບານໃນກະບາຍພະເທດບ້ອງບໍອົນດອກຄະນີ້ຈັບໄປថ្ងៃນີ້ໂຕໃນຕຳບົນມືຈໍານວນ បាទទីតាំងនេះគឺដូចឃើញនៅក្នុងវីដេអូនេះគឺនៅភូមិអំពិលតពកស្រុកអូររាំងអូវខេត្តត្បូងឃ្មុំទៅគឺអ្នកនរគ្នាអាចរកទិញថ្នាំបានអ្នកដែលតំបន់ហ្នឹងមានបញ្ហាមន់ឈឺនេះតកតងតលេខទូរស័ព្ទឬក៏តេមកខ្ញុំមកខ្ញុំប្រាប់ពីរោគសញ្ញាអីហើយឬយើងអាចទៅផ្សំថ្នាំជាមួយគាត់បានហើយគាត់ក៏ជាអ្នកចិញ្ចឹមសត្វផ្ទាល់គាត់ជាអ្នកប្រើប្រាស់ថ្នាំផ្ទាល់ជាមួយនឹងសត្វ ចិញ្ចឹមមន់របស់គាត់ដល់ដែរព្រោះគាត់ជាអ្នកប្រកាសមន់ជលលក់ផងដែរបាទគាត់គឺជាអ្នកប្រកាសមន់ជលលក់ផងដែរបាទអញ្ចឹងគឺគាត់មានបទពិសោធន៍ក្នុងការប្រើប្រាស់ថ្នាំទៅលើមន់របស់ខ្លួនឯងផ្ទាល់ជោគជ័យបាទគាត់ចាប់ដើមចែកចាយថ្នាំបន្តបាទហើយលេខទូរស័ព្ទរបស់គាត់មាន2ខ្សែគឺ079 206 93 93 33 បាទហើយលេខខាងក្រោមលេខខ្ញុំផ្ញើនេះគឺខ្ញុំដាក់ទៅគាត់គឺទៅគាត់ទៅឡើងពីសាហើយគឺគាត់បានយកទៅថ្នាំយកទៅលក់បន្តបានពីសាហើយអញ្ចឹងគឺអ្នកនរគ្នាអ្នកដែលនៅតំបន់ឃុំតពកហ្នឹងឃុំអំពិលតពកស្រុកអូររាំងអូវគឺងាយស្រួលមែនទែនគឺមិនបាច់ឲ្យខ្ញុំផ្ញើពីខេត្តតកែវនេះទៅទេគឺអ្នកនរគ្នាអាចរកទិញបានថ្នាំនៅក្បែរផ្ទះរបស់បងប្អូនហើយបងប្អូនអាចទៅប្រឹក្សាយោបល់មួយគាត់ឬក៏គាត់ មិនអាចតតងទៅគាត់ផ្ទាល់តតងមកលេខទូរស័ព្ទរបស់ខ្ញុំមកគឺដើម្បីខ្ញុំជួយប្រឹក្សារបស់ឬក៏ឆាតរបស់ខ្ញុំមកខ្ញុំមិនរកឫភាពថ្នាំទៅអាចទៅទិញបាននៅកន្លែងគាត់តែម្ដងហ្នឹងចំពោះអ្នកដែលនៅឃុំអំពិលតពកស្រុកអូររៀងអូវខេត្តត្បូងឃ្មុំបាទអញ្ចឹងគាត់មានទាំងថ្នាំមានទាំងវ៉ាក់សាំងមានទាំងថ្នាំសម្លាប់មេរោគមានថ្នាំបង្កើនកម្លាំងថ្នាំប៉ូវថ្នាំជាច្រើនផ្សេងទៀតបាទអញ្ចឹងអ្នករស់នេះ
rồi đó bọn bọn chị nè chị chăm mòn tiền từng học khnề bạn đi hái hay thằng ngày ní video bọc nhóm chị chạy lại tao trong chị mùi đầm nàng chạy mùi nâng cứ đầm bay rồi quật đầm bay bọn bọn đó khnề nghỉ rồi bạn của em miền này chị tràn tẹt tàu màu xú nữa bạn đồng ca rồi tinh buồn nói ngày thực ca tinh tịt tuổi mà mơn pi mơn bay mơn ấy thì nhà thay lan tới việc bạn ở lời chờ này của bạn đồng ca mồm từ đó dù mình chẳng nên nắng về đây sạt những chứ ai từ tình bạn liêm liêm rồi gọi tình vô từ cà pê bàn tại đòn bà là ngay chắc ngó côn sầm cả tam nan tesla nó vi tàu muốn đi hay rồi côn sầm cả control nó vi tàu môn môn có đôi chi tham nam rồi bọc trong hồn cũng phải là bên em mỏ bạn côn sầm chưa